ប្រិមត្តជាទីមេត្រីនៃក្រមលំអិតដំណើរដើមតងនៃការឆ្លង Covid-19 របស់មតីស្រីពីនរហូតដល់ស្លាប់ក្នុងថ្ងៃនេះយងតាមភេកផ្លូវការរបស់លោកហេងលុងប្រធានសមាគមសិល្បៈកម្ពុជាបានសរសេរសារលិខិតរបស់លោកពូក្រមប្រាប់ដល់สาธารณជនឲ្យដឹងថា ខ្ញុំបាទនីយក្រឹមសូមជម្រាបនិងជូនដំណឹងដល់បងប្អូនកូនក្មួយទាំងអស់ដែលនិយមលេង Facebook ទាំងអស់ជាទីគោរពអោយបានជ្រាបជាព័ត៌មានលំអិនក្នុងកម្មវិធីសំឡេងចុងសប្តាហ៍ដែលខ្ញុំបានទទួលនិពន្ធនិងដឹកនាំថតនោះគឺខ្ញុំបាទបានហៅតារាកំ plaign មួយចំនួនក្នុងនោះក៏មានស្រីពីននិងមະដាយស្រីពីនដែរ ចេញថតថ្ងៃទី4ខែ3 2021សម្រាប់ចាក់ផ្សាយថ្ងៃអាទិត្យទី7ខែ3 2021លុះដល់ថ្ងៃទី6ខែ3 2021ស្រីពីនបានទៅទទួលថត MV ឲ្យផលិតកម្មហងមៀជាមួយក្មួយស្រីស៊ូវីសាពេលនោះស្រីពីនមកពីថតវិញស្រីពីនបានប្រាំក្នុងក្របឡាញសំដាយចុងសប្តាហ៍ថាមកពីថតវិញមានបញ្ហាកដៅខ្លួន ហើយក៏នឹងផ្ដាសាយផងពួកខ្ញុំក៏បានឆាតប្រាប់ថាឲ្យញ៉ាំថ្នាំហើយហាមកុំចេញទៅក្រៅផ្ទះផងដែរការពារក្រែងលោមានបញ្ហាអវ័យកើតឡើងពេលនោះស្រីពីនក៏ធ្វើតាមក្រុមការងារខ្ញុំផងដែររហូតដល់ថ្ងៃទី8 9 10ខែ3 2021មានក្រុមតារាហងមេផ្ទុះជំងឺ Covid-19 មកភ្លាម ពេលនោះក្មួយស្រីស៊ូវីសាបានធ្វើតេស្តថ្ងៃ9ខែ3អវិជ្ជមានថ្ងៃ17ខែ3អវិជ្ជមានដល់ថ្ងៃទី22ខែ3តើបក្មួយស្រីស៊ូវីសាមានវិជ្ជមានโควิด19តែម្ដងរយៈពេលនោះដែរស្រីពីនបានឆាតក្នុងក្រុបថាម្ដាយនាងបានឈឺនាងក៏បានយកម្ដាយមកពេទ្យឯកជនសម្រាប់មួយរយៈពេលខ្លីរួចហើយខ្ញុំបាន បានប្រាប់ឲ្យបញ្ជូនទៅមន្ត្រីពេទ្យរុស្ស៊ីថ្ងៃទី20ខែ3 2021តែម្ដងរយៈពេល4ថ្ងៃប៉ុណ្ណោះម្ដាយស្រីពីនបានស្លាប់នៅថ្ងៃទី23ខែ3 2021ឯលងស្រីពីននៅរងចាំសម្ណាក់2លោកគ្រូពេទ្យផ្ដាល់ដំណឹងពេលនេះស្រីពីននៅពេទ្យរុស្ស៊ីនៅឡើយរយៈពេល20ថ្ងៃហើយខ្ញុំបាទនឹងក្រុមកំ plaign ខ្ញុំបាទមិនបានជួបមុខស្រីពីននិងម្ដាយស្រីពីន ក្នុងរយៈពេល20ថ្ងៃនេះមកក្រុមការងាររបស់ខ្ញុំបាទគ្មានអ្វីប្រែប្រួលទេសុខភាពធម្មតាសូមអរគុណដល់បងប្អូនកូនក្មួយទាំងអស់ដែលបានអានអត្តន័យលំអិតរបស់ខ្ញុំបាទយើងទាំងអស់គ្នាគោរពតាមប្រសាទរាជរដ្ឋាភិបាល3កុម្ភៈ3កាពែចា៎នេះគឺជាសេចក្តីជូនដំណឹងលំអិតពីសំណាក់លោកពូក្រំបន្តពីម្ដាយរបស់ស្រីពីនទទួលមរណភាពដោយសារការវិលមុខ របស់ COVID-19 şey. so, ដោយលោកពូបានបញ្ជាក់ថាលោកពូមិនបានជួមស្រីពីនរយៈពេល20ថ្ងៃមកហើយហើយមូលហេតុនៃការឆ្លង COVID-19 នេះអាចឆ្លងមកពីអ្នកនាងស៊ូសវីសាដោយសារតែស្រីពីនបានទៅថត MV ឲ្យផលិតកម្មហងមាសជាមួយស៊ូសវីសា ពេលដែលមកពិថតវិញស្រីពីនមានបញ្ហាក្តៅខ្លួនហើយក៏អត់នឹងផ្តាសាយ។យ៉ាងណាមិញក៏សូមជូនពរឲ្យបងស្រីពីនកិច្ចផុតអំពីបញ្ហាមេរោគ COVID-19 នេះហើយក៏សូមចូលរួមរំលែកទុក្ខយ៉ាងក្រៀមក្រំបំផុតចំពោះអ្នកមីងដែលទទួលមរណភាពក្នុងរយៈពេលខ្លីបែបនេះ។ចា៎ហើយតេយតងនឹងពរមីនេះដែរក៏សូមបញ្ចប់តែត្រឹមនេះ។ សូមជួយ subscribe និងគ្រប់កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា